ចូលធ្វើការព្រលឹមឡើងនៅក្នុងថ្ងៃនេះបងប្អូន គឺដាំទាំងព្រឹក អូ ហើយថ្ងៃនេះរៀងត្រជាក់ដៃត្រជាក់ជើងនៅសារមេឃធ្លាក់ព្រិលផងធ្លាក់ភ្លៀងផងយប់មិញពងារបស់គេបងប្អូនអើយកាលធាតខែ4ថ្ងៃ13ហើយនៅ យប់មិញម៉ោង10 តែរងាទៀតណា យប់ មុនយើងចាប់ផ្ដើមដាំយើងត្រូវកម្ដៅដៃសិនបងប្អូនព្រោះថ្ងៃនេះត្រជាក់អាកាសធាតុត្រជាក់មេឃភ្លៀងមេឃភ្លៀងហើយធ្លាក់ព្រិលទៀតអញ្ចឹងហើយតើតាកម្ដៅដៃហូបកាហ្វេកម្ដៅក្នុងខ្លួនសិនអញ្ចឹងណាឲ្យវារងាពេករងធំពេកបងប្អូនតតាដាំមកចំហៀង3ព្រះអង្គអញ្ចឹងបានយើងដាំឈោកដល់ស្រួលអត់សូវហត់កម្លាំងអញ្ចឹងណា តែថាមធម្មតាមករងមកចំហៀងដាំតែ2នាក់ឯងប៉ុន្តែសម្រាប់រងនេះវាធំពេកអញ្ចឹងយើងត្រូវដាំមកចំហៀង3នាក់តែឥឡូវចូល4ហើយបងប្អូនដោយសារអត់កន្លែងចូលវាចិត្តអស់កូនណោះអូខាងនោះក៏នេះដែរខាងនោះក៏4នាក់ដែរបងប្អូនអើយនិយាយទៅចិត្តចិត្តហើយអញ្ចឹងរកកន្លែងចូលមិនឃើញទេសិតតែអ្នករកកន្លែងដាំនេះទោះណូមើលអូស្អាតណាស់សម្រាប់គ្នាអញ្ចឹងមិនមិញអូនហ៊ានថាម្ដងទៀតអត់ ជូរដាំទៅស្រួលខ្លួន អូ9ជួរដាំទៅស្រួលខ្លួនគាត់វែងហ៎គាត់ដៃវែងជើងវែងហ្នឹងគាត់ដាំទៅស្រួលខ្លួនបងប្អូនណាតែខ្ញុំដៃខ្លីកតល់ចឹងហើយខ្ញុំដាំអត់ស្រួលខ្លួនទេ គាត់វែងគាត់ដាំពី10ជួរម្នាក់ឯងកុំអី កុំអីដែរមិនមែនតើអូយតែថានោះអូនេះដាំបង្ហើយបងប្អូនសាមកញ្ចប់ហ្នឹងទេដាក់គប់ផាន់ផងអីផងអាសាប៉ុណ្ណឹងឯងបង្ហើយអូយដាំកាត់ព្រឹកហ្មងបងប្អូនក្នុងថ្ងៃនេះដាំហើយរៀបចំឲ្យវាយបានទុកដាក់ទៅបេះវិញម្ដងព្រោះថាដាំហើយយើងត្រូវរត់បេះទៅដាំទៀតចឹងណាប៉ុន្តែរៀបចំឲ្យវាយបានរលរបស់រលបអូវាយគ្នាទៀតបងប្អូនអើយពីរអ្នកហ្នឹងដៃគូចំនួនតើ ហ្នឹងអម៉េចញោះតាគ្នាពីរបីនាក់ហ្នឹងទៀតហ่ะអឺសាក់អើយសាក់ទៀតងាប់សាក់ចង្គង់ហល់បដ ாய் ធ្វើដំណើរទៅហើយនាំគ្នាធ្វើដំណើររៀបជួជាជួយើងទៅបន្តកិច្ចការងារទៀតអូថ្ងៃនេះធ្លាក់ខ្យល់ឡើងត្រជាក់ដាំរួចបន្តដំណើរមកទីកន្លែងនេះបងប្អូនអាស្ពៃពណ៌ស្វាយហ្នឹងបើបានថាបេះហើយគឺបេះញឹកតែម្ដង3ថ្ងៃម្លង3ថ្ងៃបេះ3ថ្ងៃបេះបងប្អូនហើយបេះណាតន់ បន្លែស្ពៃនេះខ្ញុំបេះតាមមកព្រឹកទេបងប្អូនទុកឲ្យក្រុមប្អូនស្រីខាងក្រោយនោះគាត់អ្នកបេះបន្តខ្ញុំទៅធ្វើដំណើរបេះរងផ្សេងតែមិនដឹងថាបេះអីនៅឡើយទេបងប្អូនអើយពួកខ្ញុំរៀបចំឲ្យវ៉ាន់ធ្វើដំណើរចេញទៅបរិភោគភោជនីយអាហារហើយអូ សិលភោជនីយអាហារទៀតបងប្អូនមកដល់បន្លែឈីការីអាបន្លែដែលពួកខ្ញុំមកសម្អាសាសម្អាតចោលច្រេះចាប់ហ៎បន្លែច្រេះចាប់ឥឡូវបានបេះទឹកចុងក្រោយនេះបេះដកណាបងប្អូន ជួយដឹងជួយលឺ ថាតកែខ្ញុំឲ្យពួកខ្ញុំបេះដកហើយនាំគ្នាដាក់ថ្នាំបំពន់ភ្នែកម្នាក់មកកញ្ចប់ហើយអាំងយុទ្ធនាការមហាសបាយ